ព្រឹកក៏ស្រស់យប់ក៏ឆាតឆាយទាំងនេះជារូបរាងពេញលិញរបស់កីឡាឋានជាតិមរតកដៃជោប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះវៃឆ្លាតពីសហរដ្ឋអាមេរិក ការសាងសង់កីឡាឋានធំនៃពហុកីឡាឋានជាតិមរតកដីជោមែនស្តេឌៀមនិងសម្រាប់បានជាស្ថាពរគ្រប់លក្ខណៈសម្បត្តិទាំងអស់នាខែសីហាឆ្នាំ2023បើតាមឲ្យដឹងពីភេកជាផ្លូវការរបស់កម្ពុជាស៊ីហ្គេម2023បានឲ្យដឹងថាតាមការបញ្ជាក់តាមប្រព័ន្ធអនឡាញរបស់អាយដាមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡា អាស៊ីអាគ្នេយ៍លើកទី23ឆ្នាំ2023ហៅកាត់ថាកូជូបអដែលបានបង្ហាញវឌ្ឍនភាពការសាងសង់កីឡាឋានធំនៃពហុកីឡាឋានជាតិមរតកដីជោដោយពេលនេះអាយដាមទទួលបន្ទុកជាបេសកកម្មកម្ពុជាកំពុងដឹកនាំក្រុមប្រតិភូអត្តពលកម្ពុជាចូលរួមប្រកួតកីឡាអូឡាំពិកឆ្នាំ2020នៅទីក្រុងតូក្យូប្រទេសជប៉ុនអាយដាមបញ្ជាក់ជូនថា មកដល់ពេលនេះសំណងនេះបានលេចចេញជាលទ្ធផលពេញគ្រប់លក្ខណៈសម្បត្តិទាំងអស់មានន័យថាកាលពីមុនយើងនៅសេសសល់ការបំពាក់កៅអីខ្លះៗទីលានរត់អត្តពលកម្មនិងទីលានបាល់ទាត់ប៉ុន្តែឥឡូវនេះគឺធ្វើរួចរាល់ទាំងស្រុងហើយចំពោះអាងទឹកជុំវិញវាមានកីឡាឋានដែលជាតំណាងកសិណអង្គរក៏បានដាក់បង្ហូរទឹកបំពេញអាងនិងប្រព័ន្ធភ្លើងអំពូលភ្លើង បំភ្លឺអាងរួចទាំងប្រព័ន្ធសម្លេងនៅផ្នែកខាងក្នុងក៏បានបំពាក់រួចរាល់ដូចគ្នាផងដែរដូច្នេះគ្រប់ការសាងសង់ការបំពាក់ឧបករណ៍រួចទាំងការងារផ្សេងទៀតសម្រាប់កីឡាឋានធំនេះត្រូវបានធ្វើរួចរាល់ជាស្ថាពរក្រៅពីនេះគឺនៅសល់ការរៀបចំតុបតែង នៅផ្នែកទីធ្លាខាងក្រៅបន្តិចបន្តួចប៉ុណ្ណោះជារួមគឺក្រុមហ៊ុនសាងសង់បានបើកភ្លើងបំភ្លឺសាកល្បងដោយត្រូវប្រើប្រាស់ជាធម្មពលអគ្គិសនីច្រើនសន្ធឹកសន្ធាប់អ្វីដែលនៅសេសសល់បន្តិចបន្តួចនោះគឺការងារទីធ្លាខាងក្រៅរួចទាំងការបោះសម្អាត TNM ទូរទស្សន៍អនឡាញនៅកម្ពុជា